បន្តការប្រកួតបាទពាក់កណ្ដាលផ្លូវក្នុងទឹកទី1មិនងាយស្រួលផ្ដួលប្រហែលទេបាទអនជុនហេងបាទកីឡាករថ្មីបាត់ពិសោធន៍ថ្មីថ្មងក៏ពិតមែនប៉ុន្តែបាទកណ្ដាលបច្ចេកទេសពេញខ្លួន3ប្រកួតកន្លងមកគឺរកបានជ័យជំនះទាំង3ប្រាក់ច័ន្ទស៊ីនក៏មិនទាន់ជាសម្រុកចូលភ្លាមដែរអាយ៉ាអោបជាប់អនជុនហេងជាមកាច់ក្រាកជាមួយនឹងប្រាក់ច័ន្ទស៊ីនដួលចុះឡើងអូយបាទប្រាក់ច័ន្ទស៊ីនគេថានៅតែអាចប្រើកម្លាំងប្រើបច្ចេកទេសរបស់ខ្លួននៅពីលើអនជុនហេងបានអាយ៉ាស្ដាំម្ដាយអនជុនហេងនៅជីពីលើវិញបាទនៅពេលដែលអនជុនហេងឡើងជីពីលើប្រាក់ច័ន្ទស៊ីនគេថាសំលេងបាទគាំទ្រច្រើនបាទពីសំណាក់ប្រិមិត្តដែលកំពុងទស្សនាផ្ទាល់អាយ៉ាបាទចាប់ដៃជាប់កន្លែងនេះគេថាអនជុនហេងវាយចូលមុខរបស់ប្រាក់ច័ន្ទស៊ីនច្រើនបាទជាបដៃជាប់ទៅហើយបាទប្រាក់ច័ន្ទស៊ីនជាយំរងស្ដាំរបស់អនជុនហេងគេថាវាយទៅលើមុខរបស់ប្រាក់ច័ន្ទស៊ីនស្ដាំរបស់អនជុនហេងប្រាក់ច័ន្ទស៊ីនយ៉ាងមិនទៅហើយបាទត្រង់នេះអូយបាទអនជុនហេងចាប់ដៃជាប់វាយត្រង់នេះឆ្វេងស្ដាំអាយ៉ាបាទអាយ៉ាកដាបញ្ឈប់ការប្រកួតត្រឹមនេះហើយបាទផ្លាត់ស្នៀតបន្តិចសម្រាប់ប្រាក់ច័ន្ទស៊ីនគឺត្រូវអនជុនហេងបាទត្រូវអនជុនហេងវាយចូលជាច្រើនដៃបាទត្រង់នេះគេថាជង្គង់ស្ដាំរបស់អនជុនហេងទី3ហើយបាទគឺរវាងមង្គលខៀវយុនសំអាតបាទមកពីក្លឹបសំរោងកោងកីឡាខេត្តបាត់ដំបងបាទប៉ះជាមួយនឹងមង្គលក្រហមពេជ្រសារីបាទមកពីក្លឹបអេវូថងកីឡាបាទគឺជាការប្រកួតក្នុងប្រភេទទម្ងន់65គីឡូក្រាមបាទចំណាយលោកអាញាកដាលបាទគូទី3នេះគឺតម្រូវទៅលើលោកឡាចវុធីក្នុងស្ថានភាពគេនៅអង្គុយដួលហាងតពីជាចង្កល់ដែរណាគាត់ស្គាល់ហើយលក្ខខណ្ឌច្បាស់បាទសូមអញ្ជើញទស្សនាបាទកម្ពុជាអ្នកប្រយុទ្ធគូទី3ទឹកទី1បាទគ្រាន់តែចូលមកគេថាសំអាតបាទស្ទុះចូលអោបបាទទៅលើបង្គោលក្រហមពេជ្រសារីឥឡូវនេះកំពុងតែមានព្រៀបនៅពីលើអូយក្លាប់ប្រហែលជាមិនបានមិនឯទីស្រួលពោះទេបើទៅអីទេក្លាប់មកលើវិញបានបាទសម្រាប់បង្គោលក្រហមពេជ្រសារីឥឡូវនេះជាប់កកបាត់ហើយបាទក្លេបាទពីយន្តសំអាតបាទវាពីក្រោមឡើងមកលើវិញបាទសម្រាប់បង្គោលបាត់ក្រហមបាទពេជ្រសារីបាទយន្តសំអាតមានព្រៀបនៅពីលើក្លាប់ឡើងមករត់ទៅជាប់ក្លេរត់ទៅខ្លាំងបាទពេលក្លាប់ឡើងមកលើបែបនេះតែដៃបាទខ្ទាស់បិទបាទចន្លោះបំពង់កជាប់មិនអីទេហើយដៃស្ដាំបាទរបស់សារីកំពុងតែវាយទៅលើផ្ទៃមុខបង្គោលខៀវសំអាតបាទវាយពីក្រោមឡើងមកលើណាដែរបាទសំអាតកំពុងតែព្យាយាមរឹតកកតែរឹតអត់ចូលកលឹះល្អទេបាទរឹតត្រឹមចកាបាទតិចថប់ដង្ហើមអត់រឹតដៃឆ្វេងចូលកលះតែដៃបាទដៃរបស់សារីបាទលុកទៅខ្ទាស់បាទជាមួយនឹងកដើម្បីឲ្យបង្គោលខៀវបាទមានឱកាសបាទរឹតពេញខ្លាំងល្អដៃស្ដាំបាត់វាយវិញផងដែរបាទសម្រាប់បង្គោលក្រហមបាទសារីរឹតកាន់តែចូលកលះហើយបាទរឹតកាន់តែចូលកលះហើយបាទសម្រាប់បង្គោលខៀវសំអាតដៃឆ្វេងដៃស្ដាំតប់ឡើងទៅខាងលើយ៉ាចង់បេះបាទបាច់ល្អរបស់គាត់ដែរបាទសម្រាប់បង្គោលក្រហមពេជ្រសារីបាទសំអាតរើឡើងមកវាយក្លេភាសាទៀតចូលហើយបាទកន្លែងនេះចូលកលៈមែនតើហើយតែគាត់បាទចេះក្បាច់បាទជាមួយចុះបាទគោះតាពីសុំចុះចាញ់បាទទៅហើយបាទឡើងស្វាយមុខបាទការរឹតពីសារីនៅពីលើបាទពី
លទ្ធផលនៅក្នុងការប្រកួតក្នុងទឹកទី1រយៈពេល2នាទី28វិនាទីអញ្ញាកណ្ដាលបញ្ឈប់ការប្រកួតជ័យជំនះបានទៅលើបង្គោលខៀវយុនសំអាត